ងនៅពេលយប់គឺយើងបាច់យកបាច់ពីបាច់ស្រូវអញ្ចឹងទៅហើយយើងបាច់រៀងសក់ខាងទៀតណាហើយយើងបាច់មកល្មមមកណាប្រកងនិយាយថាប្រកង100ក្បាលយើងបាច់តែចប់ហើយជាកន្លះក្តាប់ទៅបានហើយចាំនេះប្រកងជាង1000ក្បាលបាច់យើងច្រើនតិចហើយមិនភ័យរឿងសល់ស្អុយទឹកទេព្រោះមានដីមានស្រូវអញ្ចឹងវាអត់ស្អុយទឹកទេបើសិនជាអាងស្មងទៅទេអញ្ចឹងហ្នឹងវាអាចអុយទឹកលឿនគឺយើងបាច់ចំណីសល់វាអុយទឹកខ្ញុំនេះប្រកងទៅនឹងចំណីយកឡើងវាដល់ចំណីអាហារមកទៅយកចៃនេះគឺណានេះចេញជីវឡើងចេញជីវណីណាប្រកងលើឡើងក៏ចេញជីវណីហើយយើងបាច់ទៅមកល្មមទៅបានចប់មកចប់ណាចឹងក្នុងមួយអាងប៉ុណ្ណឹងវាប្រហែលជា20គូចឹងវាស៊ីប្រហែលជា2លាក់ព្រាបាយទៅចំណីបើយើងបាច់ច្រើនវាសល់ទៅវាអត់ចឹកលឿនហើយណាដល់វាស្អៀតវាអាចស៊ីវាតែវាសក់កាប់មកដល់ចំណីមកនោះចេញមកប្រសាទនេះបានចឹងទៅនេះបងឯងគេដែរនេះមិននេះបងតបាច់ចំណីកោទៅឲ្យគេនេះនេះអានេះអាងនេះមានស្រូវមានដីមានកប៉ោកចឹងយើងបាច់យើងអត់ខូចទៅទេអាហ្នឹងតែកុំឲ្យយើងបាក់ច្រើនវាខាតចំណីយើងហ្នឹងយើងបាយសាច់អញ្ចឹងទៅដល់ទីបានផងកងរៀងច្រើនយកមករៀងច្រើនណាស់ទៅវាស្មានតែនេះដែរយកអត់បានបងកងទៅចាប់បងឯបានមកសិនខ្ញុំក្បាច់ចំណែនៅមុខគេសិនខ្ញុំជួយទៅជួយចំណែនេះនេះនេះខ្ញុំថតនេះសិនថតមើលសិនតាំងនេះប្រកងមើលចំណែនក្បាច់ចំណែនេះចេញមកអូក្បាច់មុខមុខមកឆឹងមកឆឹងហើយមកប៉ះឡៃឆឹងអញបាទតាមមុខអត់មានភ្លើងបាទបាច់ស្រូវអញ្ចឹងទៅដល់ដើមស៊ីធំវានេះស្រាប់ចំណីរងឯណាតែបើសំណីប្រភេទសាច់ស្រស់ឬក៏អីអីផ្សេងអាហ្នឹងគេប្រើជាស្បៃដាក់មកស្បាច់ទេវាតែតែលឿនណាតែនេះស្រាប់ចំណីស្រាប់ទេហ្នឹងបាទអញ្ចឹងនេះចំណីស្រាប់របស់វានេះចំណីស្រាប់ពីចំណីក្របក្របយើងអាចបាច់បានខ្ញុំតែមើលអាមិញនោះចេញនៅ
ើងងាយស្រួលមើលតាមយើងដាក់លើនេះមកទៅស្មាតែយើងគិតយ៉ាងណាយើងស្មៅទឹកឡើយទៅទៅទៅចឹងតោះតាមតែនៅតាមភូមិនេះភូមិនេះចេញមកដល់ដែរមកចេញមកក្នុងមកចេញមកដល់ដែរតាមនេះឡើងតាមមានជ័យបើគេបាយហើយយើងមិនអាចទៅដេកបានហ្នឹងហើយបានតែប៉ុណ្ណឹងបានហ្នឹង